المسلم قبل أن يبدأ بالطعام يسمي يقول بسم الله. مسلم من بين كبرام هو بها كيتروسوت بسم الله. إذا نسي أن يسمي في أول الطعام يقول وقت ما يتذكر يقول بسم الله أوله وآخره. نو بين كبرك من بين بسم الله في دام تي. គឺគេសូត្រវានៅពេលណាដែលគេនឹកឃើញបើទោះជាពីដើមឬកណ្ដាលឬនៅចុងចប់ wa idha intaha faragha min at-ta'am yahmad Allah subhanahu wa ta'ala ហើយនៅពេលដែលហូបឆ្អែតរួចនៃការបញ្ចប់អាហារហ្នឹងគឺគេត្រូវសរសើរទៅចំពោះ Allah subhanahu wa ta'ala ya'kul bi yadihi al-yumna គេត្រូវហូបនឹងដៃស្ដាំ wa kadhalik yashrab biha ya'ni la ya'kul wa la yashrab bi yadihi al-yusra ហើយគេមិនត្រូវហូបក៏មិនត្រូវផឹកនឹងដៃឆ្វេងរបស់គេكذلك الاخذ والاعطاء يكون باليمين لا بالشمال ជាងដែរនៅពេលហុចអីឬក៏យើងយកអីអ្វីមួយពីគេគឺយើងត្រូវយកនឹងដៃស្ដាំ ياكل ولا يعيب الطعام ان اشتهى الطعام اكل والا لا يعيب الطعام يعني لا يقول هذا الطعام غير جيد غير جميل لا اما ان ياكل او يترك គេត្រូវតែហូបដោយមិនត្រូវបន្តលងអាបឬក៏នឹងនិយាយពីអាហារនេះឆ្ងាញ់ឬក៏មិនឆ្ងាញ់បើសិនចូលចិត្តគឺហូបបើមិនចូលចិត្តទេគឺនៅស្ងៀមដល់យើងមិនត្រូវនិយាយថាអាហារនេះវាចេះឬក៏អាហារណាយ៉ាក់គុលមីមាយ៉ាលីយ៉ានីឡាយុំគិនអលានណាហ្នូហ្នាហ្វិតតាមមាសាឡានឡាយុំគិនអលានអានអាគុលហាដាហាដាឡាឌីយ៉ាលីនីឡានឡាស្តតៀអាគុលមិនអាម៉ាមាឈីខឡាអាគុលមិនអលាឌីអាម៉ាមីអលានហ្នូណាយើងត្រូវហូបពីអាហារណាដែលនៅចិត្តយើងយើងមិនអាចរំលងទៅអាហារណាមួយដែលនៅខាងមុខយើងនៅឆ្ងាយពីយើងបានទេគឺយើងត្រូវចាប់ផ្ដើមនៅអាហារឬក៏យើងត្រូវហូបអាហារដែលនៅចិត្តយើងអាកានតាមមុខតលិហ្វមាសាឡាន هنا នៅវ៉ហ្នានៅអាខរមាសាឡាន ana astati' an akul min hadha an-naw' al-an la la ishkal al-an ana taqaddam li naw' akhar lakin la akul min huna min amam ash-shaykh na'am យើងដឹងហើយថាអាហារនៅទីនេះគឺវាមានច្រើនប្រភេទក៏ប៉ុន្តែអ្វីដែលយើងអាចរំលងបាននោះគឺអាចរំលងបានតរអាហារមួយផ្សេងទៀតដែលមានប្រភេទខុសគ្នាក៏ប៉ុន្តែយើងត្រូវហូបនៅខាងរបស់យើងដោយយើងមិនអាចរំលងនៅក្នុងអាហារហ្នឹងទៅខាងមុខគេបានទេណាមយ៉ាក់គុលបិ3អសាបិយ៉ាក់គុលបិ3អសាបិគេត្រូវហូបនឹងម្រាមដៃ3ណាមវ៉ាអលអសលអានលមូស្លីមឡាយុស្រិហ្វហ្វីតតាមអីឈៃយ៉ាប់កាយ៉ានីឡាយ៉ារមីមុំគិនយ៉ាតសដកបិយ៉ាតីលលហៃវ៉ានាតមាសាឡាជាទូទៅអ្នកអ៊ីស្លាមគឺមិនត្រូវខ្ជិះខ្ជាយនៅក្នុងអាហារទេបើសិនជាគេហូបអស់ឬក៏ហូបមិនអស់គេត្រូវតែផ្ដល់ទៅឲ្យអ្នកនេះឬអ្នកនោះឬក៏យើងហុចទៅឲ្យអ្នកនេះឬចុងក្រោយគឺយើងអាចខ្ចប់វាដើម្បីយកទៅឲ្យសត្វក៏បានដែរ